បាទបងប្អូនអរគ្នាថ្ងៃនេះចេញទៅទៀតហើយជាមួយនឹង Honda CB 400មកទឹកស្លាកលេខបងប្អូនណាបាទយកទៅមិនចាញ់ថ្មីទេបងប្អូនបាទអញ្ចឹងមកទឹកខាងយើងគឺយើងរៀបចំឡើងវិញថ្មីស្អាតបែបហ្នឹងបងប្អូនណាបាទហើយអរគុណច្រើនមែនតើបងប្រុសបាទគាត់យកអសង់មកវាយដូរបាទទិញជាលុយសុទ្ធតែម្ដងឥឡូវយើងមកស្ដាប់ការសម្ភាសជាមួយគាត់អរបងបាទជំរាបសួរបង បាទសួរ OK ថ្ងៃនេះអតិថិជនបងប្រុសគាត់អញ្ជើញមកយកភេទ Honda CB 400ប្រភេទជាមកទឹកសាក់លេខហើយបាទគាត់បានយកអសង់04មកវាយដូរអញ្ចឹងសម្រាប់បងប្អូនដែលចង់វាយដូរមិនថាអសង់ Scoopy ឬកុំតូធំដូចគ្នាអាចមកវាយដូរបានបងប្អូនណាវាយដូរថែមថយបាទទិញជាលុយសុទ្ធក៏បានដូរក៏បានហើយបងប្រុសគាត់វាយដូរទិញជាលុយសុទ្ធបាទហើយអរគុណច្រើនមែនទែនបងប្រុសសម្រាប់ការជឿជាក់អញ្ចឹងបងតាមតាម page ខ្ញុំយូរនៅបង បាទយូរបងពី2ឆ្នាំដែរបង អូ2ឆ្នាំហើយបាទមួយរយៈហ្នឹងគឺសបោតាអតិថិជនដែលគាត់តាមដានយូរបាទអ្នកខ្លះមួយឆ្នាំពីរឆ្នាំអ្នកខ្លះក៏3ឆ្នាំបាទតាំងពីយើងមានតែ Facebook អត់ TikTok អ្នកខ្លះក៏តាមដានតាម YouTube ទៅបាទអញ្ចឹងអរគុណច្រើនមែនទេបាទសម្រាប់ការទុកចិត្តបងណាបាទអញ្ចឹងអរគុណច្រើនបងប្រុសសម្រាប់ការជឿជាក់ទុកចិត្តមកកាន់ page ទៅពេជ្របែក22បាទជូនពរបងហេងហេងសំណាងល្អបាទក្នុងឱកាសភ្ជុំបិណ្ឌបាទជោគជ័យគ្រប់ការងារអញ្ចឹងបងប្អូនដែលចង់បានប្រភេទហុងសា Honda CB 400បាទមិនថាមកទឹកស្លាកលេខហើយមិនថាកដាពុនដែលចង់បានម៉ូតូដែរមកទឹករៀបចំឲ្យស្អាតស្អាតមិនចាញ់ថ្មីមានការធានាម៉ាស៊ីនប្រព័ន្ធភ្លើងត្រឹមត្រូវក្នុងបងប្អូនណាបាទមាន service សេវាកម្មបាទគ្រឿងបន្លាស់ក្នុងកញ្ចប់នឹងតែម្ដងបាទបងប្អូនអាចអញ្ជើញមកមើលបានទីតាំងយើងនៅកែងសុកស្តារដេប៉ូ។